ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាវីដេអូថ្ងៃនេះគឺខ្ញុំនឹងប្រាប់ពីរបៀបប្រើ Retinol ដើម្បីកុំឲ្យមានបញ្ហារលាកស្បែកហើយទទួលបានប្រសិទ្ធភាពពីវាមិនថាបងប្អូនប្រើ Retinol ប្រភេទនេះឬក៏ប្រភេទណាទេវិធីប្រើគឺដូចគ្នាអាចយកទៅអនុវត្តបានហេតុអីបានយើងត្រូវប្រើ Retinol? Retinol ឬក៏វីតាមីន A គឺជាគ្រឿងផ្សំមួយដែលមានការស្រាវជ្រាវច្រើនបំផុតដែលបង្ហាញថាវាអាចជួយពន្យារភាពចាស់ព្យាបាលជ្រួញជួយបញ្ហាស្បែកកុំឲ្យឆាប់ចាស់ជួយព្យាបាលស្បែកដែលខូចដោយពន្លឺព្រះអាទិត្យជួយបង្កើនការបំលាស់ប្ដូរស្បែកឲ្យបានលឿនពន្លឺ skin turnover ស្បែកយើងភ្លឺថ្លាស្អាតហើយជួយបញ្ហាជាប់មាច់រុយផងដែរជាទូទៅ Retinol គឺគេ recommend ឲ្យយើងប្រើតែពេលយប់ទេយើងអត់ប្រើពេលថ្ងៃទេព្រោះវាងាយនឹងប្រតិកម្មទៅនឹងពន្លឺព្រះអាទិត្យចឹងអាចបង្កឲ្យមានបញ្ហាផ្សេងផ្សេងហើយទោះបីជាវាគឺជាគ្រឿងផ្សំតែមួយគត់អត់ទាន់មានណាឈ្នះវាណាវាលេខ1ហ្មងក្នុងការព្យាបាលជ្រួញព្យាបាលជាប់មាច់រុយប៉ុន្តែវាងាយបង្កឲ្យមានប្រតិកម្មខ្លាំងមែនតើស្បែកម៉មៗប្រើទៅអាលាកស្បែកឡើងក្រហមឡើងអីចឹងណាអញ្ចឹងអានេះខ្ញុំមកប្រាប់ពីវិធីប្រើវិធីទី1គឺគេហៅថា sandwich method sandwich method ហ្នឹងមានន័យថាយើងលាបលេផ្ដោសំណើមួយសិននៅលើស្បែកដូចថាយើងលាបសិនអញ្ចឹងណាដើម្បីការពារកុំឲ្យយើងរលាកទៅដោយ retinol ណាលាបឲ្យចូលស្បែកសិនទៅចូលស្បែកបានល្អហើយចាំយើងលាប retinol ពីលើស្បែកយើងហើយការលាបនេះអ្នកជំនាញជាច្រើនគឺ recommend ថាចំនួន2សាយណាគឺប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយបងប្អូនអត់ត្រូវការច្រើនហូរហៀរទេយើងអត់លាបច្រើនទេ retinol គឺប៉ុណ្ណឹងគឺគ្រប់គ្រាន់ណាអញ្ចឹងយើងយកមកលាបពីលើលេផ្ដោសំណើមរបស់យើងជាន់ទី2 sandwich ណាលេផ្ដោសំណើម retinol លាបឲ្យចូលសិនទៅឥឡូវនេះគឺវាចូលអស់ហើយអញ្ចឹងខ្ញុំលាបលេផ្ដោសំណើមមកតង់ពីលើទៀតហេតុអីបានយើងត្រូវការលេផ្ដោសំណើមមកតង់ពីលើទៀតព្រោះដើម្បីរក្សាសំណើមនៅខាងលើឲ្យស្បែកយើងនឹងវាមានសំណើមបានល្អនៅពេលដែលយើងមានសំណើម retinol វាធ្វើការបានកាន់តែល្អនៅពេលដែលវាបំលាស់ប្ដូរស្បែករបស់យើង skin turnover គឺពេលហ្នឹងស្បែកយើងអត់ស្ងួតទេស្បែកយើងមានសុខភាពល្អភ្លឺថ្លាឡើងចំណុចមួយទៀត retinol ដែលគេប្រើសម្រាប់ស្បែកមុខអត់អាចយកទៅលាបក្រោមភ្នែកបានទេព្រោះវាខ្លាំងវាអាចប្រតិកម្មទៅធ្វើឲ្យលាកអាលាកទៅឃើញខ្មៅឃើញអីយើងអាចមើលទៅដូចជាំភ្នែកចឹងអញ្ចឹងគេក៏មាន retinol សម្រាប់ភ្នែកតែផ្សេងតែភាគរយវាទាបចឹងណាមុននឹងបងប្អូនលាបខ្ញុំ recommend ថាលាបលេលាបគ្រីមក្រោមភ្នែកសិនឬក៏ moisturizer យើងដែលនេះអត់មានសារធាតុក្រអូបទេអញ្ចឹងបងប្អូនយកអាហ្នឹងលាបពេញមុខហើយលាបក្រោមភ្នែកដែរទៅហើយលាប retinol ពីលើទៅគឺការពារស្បែកនៅក្រោមភ្នែកយើងអត់ឲ្យរលាកដោយវាទេណាបងប្អូនអាចលាប retinol យកតែម្ដងក៏បានដែរដោយដំបូងលាបវាមុនគេបន្ទាប់មកត្រូវតែលាបលេសំណើមពីខាងលើដូចខ្ញុំនិយាយអញ្ចឹងគឺវាសំខាន់ត្រូវតែមានលេសំណើមវិធីទី1មិញយើងលាបលេសំណើមមុនហើយលាប retinol ហើយលាបលេសំណើមយ៉ាងសាំងវិចពី3ជាន់ណាណានំប៉័ងសាច់នំប៉័ងអញ្ចឹងវិធីលាបហ្នឹងគឺកាត់បន្ថយការប្រតិកម្មស្បែកប៉ុន្តែបើស្បែកយើងខ្លាំងមិនងាយប្រតិកម្មទេយើងអាចលាបវាមុនបន្ទាប់មកលាបលេផ្ដោសំណើមពីលើចំពោះប្រសិទ្ធភាពរបស់ retinol គឺយើងធ្វើមិនឲ្យលាបបានរាល់ថ្ងៃលាបបាក់កាន់តែយូរកាន់តែមានប្រសិទ្ធភាពខ្ពស់ស្បែកយើងគឺកាន់តែស្អាតក្មេងជាងវ័យប៉ុន្តែតើការចាប់ផ្ដើមលាបគួរចាប់ផ្ដើមបែបណាអ្នកនរគ្នាចាប់ផ្ដើមពីតិចទៅច្រើនព្រោះថា retinol វាងាយបង្កឲ្យមានប្រតិកម្មខ្ញុំនិយាយដែរដែរអញ្ចឹងអ្នកនរគ្នាអាចដំបូងមួយអាទិត្យប្រើ2ដងប្រើថ្ងៃច័ន្ទថ្ងៃពុះអីចឹងទៅណាប្រើបានរយៈពេល2អាទិត្យអីចឹងឡើងមួយអាទិត្យប្រើ3ដង
ប្រើមួយថ្ងៃចន្លោះមួយថ្ងៃអញ្ចឹងទៅយូរឡើងមួយអាទិត្យប្រើ4ដងដើម្បីធ្វើមិនដើម្បីស្បែកយើងស៊ាំនឹងវានៅពេលដែលស្បែកយើងស៊ាំនឹងវាហើយយើងលាបទៅយើងអត់ងាយមានប្រតិកម្មទេយូរទៅយើងអាចលាបបានរាល់ថ្ងៃលាបបានកាន់តែញឹករាល់ថ្ងៃគឺកាន់តែល្អប្រសិទ្ធភាពកាន់តែខ្ពស់កុំឲ្យលាបហើយបាត់មួយខែបាត់មួយខែបាត់តែឃើញមកលាបទៀតធ្វើបែបហ្នឹងអត់មានសុខភាពទេដុកទ័រស្បែកមួយណាក៏ដូចមួយណានិយាយថាកុំឲ្យធ្វើអញ្ចឹងតែអ្នកខ្លះគាត់លាបច្រើនពេកខ្ញុំក៏ធ្លាប់ខ្លួនឯងនេះលាបទៅឲ្យលាកស្បែកខ្ញុំលាបអា%ខ្លាំងជាងនេះនេះ 3% កម្រិត%ល្អមែនតែនអានេះគឺមានបាក់គូឈីអលផងរ៉េណុលផងខ្ញុំធ្លាប់លាបទៅឲ្យលាកស្បែកក្រហមអញ្ចឹងខ្ញុំផ្អាកវាមកទឹកខ្ញុំលាបតែលេបដល់សំណើមសុទ្ធមកទឹកជាវិញក្រហមស្បែកតោះមកខ្ញុំក៏លែងលាបអា%ខ្ពស់ចុះមកមកលាប%ទាបវិញ 0.3% អញ្ចឹងណាព្រោះចែបើយើងលាប%ខ្ពស់លាបទៅលាកស្បែកថាឈប់លាបតោះមកមកលាបវិញវាបានប្រយោជន៍អីអ្នកថាហ៎អញ្ចឹងគឺព្រោះដើម្បីបានប្រយោជន៍ពីវាត្រូវលាបរាល់ថ្ងៃអញ្ចឹងខ្ញុំបន្ថយកម្រិត%មកលាបត្រឹម 0.3 ហើយលាបជាប្រចាំអត់មានបញ្ហាទេដំបូងខ្ញុំប្រើវិធី Sandwich Moisturizer Retinol Moisturizer យូរទៅខ្ញុំលាបអានេះមុនព្រោះយើងលាបមុនវាប្រសិទ្ធភាពខ្ពស់ជាងណាវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបើបងប្អូនឆ្ងល់តកតងតំណការប្រើប្រាស់ Retinol ផ្សេងផ្សេងខមមិនខាងក្រោមបានលាបតែពេលយប់ទេណាហ្នឹងហើយអរគុណបងប្អូនទាំងអស់គ្នាបាយបាយ